កាលពីព្រេងនីមានបុរសម្នាក់រស់នៅក្នុងនគរវូតែងតែអួតប្រាប់គេឯងថាខ្លួនអាចព្យាបាលមនុស្សស្លាប់ឲ្យរស់ឡើងវិញបានអ្នកដែលបានស្ដាប់ឮដូច្នោះនឹកឆ្ងល់ក៏សួរថាតើអ្នកព្យាបាលដោយវិធីណាទៅគេក៏ឆ្លើយវិញថាក្នុងពេលនេះខ្ញុំអាចព្យាបាលមនុស្សស្លាប់ពាក់កណ្ដាលខ្លួនឲ្យជាវិញបានហេតុនេះហើយប្រសិនបើខ្ញុំថែមថ្នាំដែលព្យាបាលនោះឲ្យឡើងជា2នោះខ្ញុំនឹងអាចព្យាបាលមនុស្សស្លាប់ទាំងមូលឲ្យរស់វិញបានជាមិនខានអ្វីដែលជាអត្ថន័យខ្លឹមសារនៅក្នុងរឿងមួយនេះចង់បង្ហាញប្រាប់យើងថាមនុស្សល្ងង់ធ្វើចេះមនុស្សល្ងង់ធ្វើឆ្លាតខ្លួនមិនទាន់បានពិសោធន៍មិនទាន់បានលទ្ធផលបែរជាហ៊ាននិយាយលើសពីការពិតទៅទៀតមនុស្សសម្ដីរយពួកគេមិនដែលខ្មាស់អៀននៅពាក្យសម្ដីរបស់ខ្លួនឯងឡើយនេះគឺជាសម្ដីមនុស្សរយក្នុងនាមយើងជាមនុស្សយើងមិនគួរនិយាយអ្វីហួសពីសមត្ថភាពឬហួសពីការពិតនោះទេប្រសិនបើយើងនិយាយហួសពីការពិតឬមាត់វែងជាងផ្លូវថ្ងៃណាមួយពាក្យសម្ដីរបស់យើងនឹងនាំទុកទោសមកដល់យើងជាមិនខានហើយប្រសិនបើយើងមិនទាន់បានពិសោធន៍ឬមិនទាន់បានលទ្ធផលនៃរឿងអ្វីនោះទេយើងក៏មិនគួរហាស្ដីអ្វីច្រើនដែរមនុស្សល្ងង់ធ្វើចេះក៏កាន់តែនាំទុកទោសដល់ខ្លួនជាច្រើនដឹងខ្លួនថាល្ងង់គង់នឹងចេះបានប្រសិនបើមានកំហុសឆ្គងដែលកើតឡើងដោយប្រការណាមួយសូមមេត្តាអធិស្ឋានអរគុណសូមសំណាងល្អ